ាំង5អ្នកក្នុងពេលនេះជាទូទៅមានសមត្ថភាពក្នុងការជាងប្រហាក់ប្រហែលគ្នាប៉ុន្តែហេតុអ្វីបានជាធ្វើឲ្យមានពិន្ទុតិចច្រើនជាងគ្នានោះនិយាយឲ្យងាយស្ដាប់គឺមានបេក្ខនារីម្នាក់ពូកែឆ្នើមខាងប្រើសម្លេងចំណែកចង្វាក់លំនាំបទអក្ខរាវិរុទ្ធនិងដង្ហើមក៏បានល្អត្រឹមត្រូវបំផុតគណៈកម្មការសម្រាប់ជាឯកច្ឆន្ទផ្ដល់ជ័យលាភពីលេខ1ដល់បេក្ខនារីពាក់ផ្លាស់លេខ5អ្នកគុណ